សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃអង្គារហើយឡានដឹកសំរាមចាប់ផ្ដើមដើរប្រមូលសំរាមទៀតហើយហើយថ្ងៃនេះគឺជាអាទិត្យទី2អាទិត្យទី2នេះគឺគេចាប់ផ្ដើមប្រមូលសំរាមថងខ្មៅដូច្នេះសំរាមទាំងអស់គឺត្រូវចេញមកនៅក្នុងថ្ងៃនឹងរាល់ពីអាទិត្យម្ដងគឺត្រូវតែមានថងខ្មៅដែលយើងដាក់សម្រាប់ផ្លាស្ទិកឬក៏ដបបែងដបអីដែលយើងអត់ប្រើនោះគឺដាក់ជូថងខ្មៅហើយនៅចិត្តផ្ទះខ្ញុំនឹងគឺនៅខាងស្ដាំដៃនឹងគឺសាលារៀនកាតូលិកអញ្ចឹងរាល់ឡានមកគេឈប់នៅមាត់ថ្នល់ហ្នឹងគឺដើម្បីតលាក់ខ្លួនគេឲ្យចូលរៀនអញ្ចឹងណាហើយគេមានមនុស្សម្នាក់ធ្វើចរាចរពេលដែលកូនសិស្សដើរឆ្លងផ្លូវអញ្ចឹងគឺគេធ្វើចរាចរឲ្យឡានទាំងអស់គឺត្រូវឈប់ទុកឲ្យកូនសិស្សហើយនឹងមនុស្សដើរចូលទៅឆ្លងចូលសាលាសិនមិនគេឲ្យបើកឡានបន្តទៀតអញ្ចឹងណានៅស្រុកគេគឺគេគោរពសិទ្ធិអ្នកដើរអ្នកទាំងអស់គ្នាបើសិនជាគេឃើញអ្នកដើរគឺគេត្រូវឈប់ឡានសិនដើម្បីឲ្យគេដើរឆ្លងឲ្យផុតសិនមិនគេបើកឡានបន្តទៀតចាឥឡូវនេះបន្ទាប់ពីខ្ញុំជូនកូនទៅសាលាហើយអញ្ចឹងឥឡូវមកដល់ផ្ទះវិញហើយអញ្ចឹងខ្ញុំចាប់ផ្ដើមទៅយកថង់ខ្មៅដែលដាក់សម្រាប់ថង់ផ្លាស្ទិកឬក៏ដបដែលបោះចោលហ្នឹងគឺយកមកដាក់នៅមាត់ថ្នល់ដើម្បីឲ្យងាយស្រួលសម្រាប់ឡានដាក់សម្រាប់យកទៅចោលអញ្ចឹងណាដោយសារតែប្រឡំពេកអញ្ចឹងខ្ញុំមកយកចេញអត់ទាន់នេះព្រោះអីព្រឹកឡើងយើងត្រូវដប់កូនទៅរៀនណាហើយនឹងរៀបចំអាហារពេលព្រឹកឲ្យពួកគាត់ដូច្នេះហើយតោះតែខ្ញុំរៀបចំកូនខ្ញុំរួចហើយយកទៅរៀនរួចរាល់អស់ហើយអញ្ចឹងបានខ្ញុំមកវិញយកថងខ្មៅហ្នឹងមកដាក់នៅមាត់ថ្នល់ព្រោះឲ្យថងខ្មៅសម្រាប់ថងពោះខ្មៅហ្នឹងគេអត់បញ្ញាពេកភាគច្រើនគឺឡានមកដឹកហ្នឹងខ្ទង់ម៉ោង2ម៉ោង3ឯងបានឡានមកយកដូច្នេះហើយខ្ញុំតោះតែរួចរាល់ការងារខ្ញុំបានខ្ញុំលើកថងសម្រាប់ហ្នឹងមកដាក់នៅខាងមុខតែខ្ញុំរាល់ពីអាទិត្យម្ដងថងសម្រាប់ពោះខ្មៅយ៉ាងតិចក៏3ដែរអ្នកទាំងអស់គ្នាដែលសារតែសម្រាប់ច្រើនហើយផ្ទះគេជួនកាលមានតែ1មានតែ2ឯងប៉ុន្តែដោយផ្ទះខ្លះអ្នកផ្ទះអ្នកខ្លះក៏មាន4ទៅ5ថងដែរជួនកាលទៅសម្រាប់គេប្រមូលអវ៉ាន់ចោលម្ដងអីចឹងក៏មានថងខ្មៅនឹងច្រើនចឹងណាហើយនេះនៅចំហៀងនេះគឺសាលារៀនកាតូលិកអ្នកទាំងអស់គ្នាសាលារៀននេះតតម៉ោង9មិនគេចូលរៀនហើយសម្រាប់សាលារៀនកាតូលិកនេះតោះតាសាសនាកាតូលិកអ្នកដែលកាន់សាសនាកាតូលិកបានគេចូលរៀនបានណាឥឡូវនេះឡានដឹកសំរាមចាប់ផ្ដើមម្ដងហើយហើយសម្រាប់ឡាននេះគឺដឹកតែសំរាមនៅក្នុងធុងពណ៌ខៀវហើយនិងធុងពណ៌បៃតងឯងសម្រាប់ថង់ពណ៌ខ្មៅគឺឡាននឹងអត់ដឹកឯងគឺឡានមួយទៀតដែលត្រូវមកយកគឺម៉ោង2បែម៉ោង3អីចឹងបានឡាននឹងមកយកថង់ពណ៌ខ្មៅហើយអ្នកទាំងអស់គ្នាមើលនៅចិត្តថង់ពណ៌ខ្មៅនោះគឺមានថង់กระดาษមួយថង់กระดาษនោះគឺសម្រាប់ច្រកស្លឹកឈើឥឡូវហ្នឹងគឺថាដល់រដូវកាលស្លឹកឈើជ្រុះហើយអញ្ចឹងស្លឹកឈើជ្រុះតទៅអស់ពីដើមហ្នឹងហើយដល់ពេលអញ្ចឹងគឺយើងត្រូវការប្រមូលស្លឹកឈើហ្នឹងគឺដាក់ចូលក្នុងថង់กระดาษហ្នឹងយើងអាចយកស្លឹកឈើហ្នឹងទៅដាក់ចូលក្នុងថង់ស្អីផ្សេងទេដូច្នេះហើយគេតម្រូវឲ្យយើងទិញថង់กระดาษហើយច្រកស្លឹកឈើហ្នឹងសម្រាប់បោះចោលរាល់ពីអាទិត្យម្ដងគេមកយកថង់กระดาษហ្នឹងដូចគ្នាឥឡូវនេះឡានក៏បានមកដល់មុខផ្ទះខ្ញុំហើយហើយឡានហ្នឹងគឺសម្រាប់តែយកសម្រាប់ធុងពណ៌ខៀវនិងបៃតងឯងហើយអ្នកទាំងអស់គ្នានេះគឺជាឡានចុងក្រោយគេដែលមកយកថង់សម្រាប់ពណ៌ខ្មៅថ្ងៃហ្នឹងគាត់មកយករៀងយឺតដោយសារតែថ្ងៃហ្នឹងមេឃភ្លៀងម៉ោង3កន្លះមិនគាត់មកយកដែរបើតាមធម្មតាម៉ោង2មកដល់ហើយ